ភាគ SWOT ដល់ពេលអញ្ចឹងមានអារម្មណ៍ថាបងប្អូនអូនណាគាត់ថាធ្វើដល់អត់មួយមកនេះហើយគាត់ថាមកនេះនេះរៀនតែខ្ញុំកាត់អញ្ចឹងអឺមានរៀនសុទ្ធមានច្រើន បាទបាទ បានមកនេះតែពេលមករៀនគាត់ដាក់មេរៀនទៅពួកគាត់ stress stress ឲ្យគាត់ទៅវិភាគទីផ្សារអីគាត់ថាខ្ញុំមកនិយាយ design ពីដល់នេះមកឲ្យ this skill ណាអីឲ្យវិភាគទីផ្សារឲ្យអីណាគឺគាត់ថាគឺវាធំតែអត់ដឹងថានៅពេលដែលយើង ដល់ស៊ី គាត់គិតថាគាត់ទៅឲ្យរៀនថតដើម្បីឲ្យកាយ បាទគេជីវកម្ម ជី មួយ វកម្មនេះ បាទ យើងដែរថាអនាគតរបស់យើងយើងមើល បាទហើយហើយ តែបាយយកចិត្តមក អូខេនេះជាយើងខាងមុខគាត់បើកស្លាបទៀតហើយគាត់មុនបើកទៅធ្វើមកស្លឹងទីតាមស្លឹងពួតចែងភាគ SWOT ហ្នឹងគឺចំទួលគឺអា business ហ្នឹង គឺខ្ញុំដល់ពេលយកមកនេះវាសុសអឺនិយាយសុសពីនោះមកចាប់ដើមចូលហើយស៊ីដែរ បាទ នេះចាប់ដើមដល់នេះគឺយើងជាទីតាំង បាទ មើលទីផ្សារទៅមិនហ្នឹងសម្រាប់យើង វាត្រូវ sector យើងដល់ តែសម្រាប់បងប្អូនគាត់ អត់ឆ្លង គាត់ អត់សំខាន់ទេបាទហើយនិយាយជា soft skill ហ្នឹងមុនក្រសួងបើកហ្នឹងគឺរដ្ឋមន្ត្រីរបស់អេស៊ូនគាត់ស្នើសុំដាក់តែម្ដងព្រោះគេគិតថាសិស្សបោះបង់ការសិក្សាគាត់បោះបង់ការសិក្សាគឺគាត់គ្មានជំនាញហៅថាសិលធម៌ក្រមជីវៈសិលធម៌ក្នុងគ្រូច្រើនទេបោះបង់ការសិក្សាបាត់អស់ហើយហ្នឹងអាទី9អាទី10គឺខ្លះឈប់រៀនបាត់ហើយហ្នឹងអញ្ចឹងគាត់មិនដឹងអាណាអ្វីដែលខុសអាណាត្រូវអាណាគួរធ្វើអាណាគួរនិយាយស្ដីមិនសមគួរមិនអីហ្នឹងបានយក soft skill មក soft skill ទៀតសោតដោយពងលើកឡើងហ្នឹងគឺទាក់ទងរឿងពេលខ្លះមនុស្សមិនគាត់ទៅធ្វើការគេទេហើយអ្នកខ្លះក៏គេនិយាយទាក់ទងធ្វើអាជីវកម្មខ្លួនឯងដែរអញ្ចឹងបានអានេះតិចនោះតិចមិនចូលគ្នាអញ្ចឹងសភៅហ្នឹងគឺគាត់យកពីជប៉ុនមកមក develop ឲ្យគ្រូនឹងបរៀនទៅហើយបរៀនពីដំបូងសភៅក្រាស់និយាយត្រង់ទៅប៉ុន្តែមកគាត់ឲ្យតិចទេព្រោះគិតថាសិស្សគាត់អត់ចូលចិត្តហៅថារៀនស្ដាប់ទីស្ដីច្រើនទេអញ្ចឹងកាត់បន្ថយពី180ម៉ោងមកដល់45ម៉ោងកាត់អស់មក អាហ្នឹងកាត់អស់នឹងហើយគាត់នៅថា ហ្នឹងហើយ នៅគាត់នៅ ហើយសេរីថ្ងៃសេរីដាក់តាមថ្ងៃគត់ក្នុងមួយសប្តាហ៍ តែដល់អាហ្នឹងវាដូចជាវគ្គសម្រាប់ទី បាទ គឺថាខ្ញុំមុននឹងឥឡូវនេះអឺអាជីវកម្មរបស់ខ្ញុំខ្ញុំបានជំរុញចោលបាទស្អីយើងអត់មានអត់ទេ បាទ គាត់ថាយើងឃើញគេកំពុងធ្វើការចង់និយាយហើយកំពុងធ្វើការយើងអារបស់យើងមានពីរមានមានបោះដល់ស្បែកពីបាទ បាទ បោះដល់ពិសេស បាទ អញ្ចឹងឥឡូវនេះខ្ញុំបានបោះចោលនៅអា បុរាណ ការបែបបុរាណហើយវាហោះណាស់ បាទ ហើយយើងតែឯងអត់មានជួយគេទេណាមួយទៅទៅថតទៅទៅលីស្អីណាទៅមកស្ដែងមក អឺ ដើរកម្លាំង បាទ អញ្ចឹងខ្ញុំបោះចោលតែបើយើងបោះវិញយើងលុយខ្លួនឯងណាយើងទទួល យកបន្ត ទៅ ទៅមានទីផ្សារ ផ្សារគេថាអត់ពីគេ បាទគឺតម្លាក់ អានេះយើងបាក់ដាក់ បាទហ្នឹងហើយ តម្លាក់មកហោះ បាទ ដល់ពេលអាទៀតនោះខ្ញុំគឺថាកាត់សុំអាវចាក់អីក៏ខ្ញុំទៅទៅរៀននេះដែរទៅរៀននៅអានេះទៀតខ្ញុំកាត់បានមកប្រាគួយមកគិតវិញអត់ដល់ពេលទៅជួបជាមួយនឹងអ្នកដែលគេលក់សុំឈ្មោះសុំមកទៅចောက်អីគេគេឲ្យខ្ញុំឯងអត់ចុះវាយដល់អីអីវាយទទួលមកអី ហ្នឹងហើយ ឯងនេះឯងខ្ញុំគឺចាំមកទេនឹងមកយកគេមក ហ្នឹងហើយ แล้วบอกไว้คือไหนไหนมา បាទហ្នឹងចែកចែកនេះទៅ เอาគេទៅយើងคุยចាំហើយ បាទ វាចាប់ដើមអាហ្នឹងទីផ្សារវាដល់ពេលអូទៅបាន បានដឹងថាយើងមិនស្អីក៏យើងដែរពេលខ្លះ តែគាត់ថាបើយើងរៀនក៏វាដែរ បាទ វាបានចំណេះ ដឹងសោះដឹងថាចូលអាហ្នឹងយកឲ្យណា។